Happy New Year. Happy New Year. Happy New Year. អ្នកអត់គមានយេដាមកសុំមកលេងនៅវត្តសំពៅ5ទី5ខ្លាចអីមិញតុនចកងខ្លាចខ្ពស់ឃើញសេរីស្អាតពេកបាក់ឈើនៅវត្តកណ្ដាលចេះនិយាយកុហកទេនៅវត្តអូសំអូសំអូមិញខ្ពស់ពេកចឹងសញ្ញាស្អាតទេស្អាតតាមដូចស្អាតមិញគេឈរឃើញកន្លែងខ្ពស់ពូដាក់ដល់តៅមិនថាតុនជើងខ្លាចខ្ពស់លោកអើយថ្ងៃក្រោយកាមានសេរីមិញបានទេណាកូនណាទៅកន្លែងទៀបទៀបទៅនាំកូនសាមកទៅកន្លែងខ្ពស់ទៅហើយកូនណាហ្នឹងបងគេថាបងឯងមុខដូចកាចាដូចមែនណាអូយដែលហាន់ជីអូនមកទីនេះហ្នឹងហាន់ជីអូនអាយឡាវយូមកសុំស្រឡាញ់ហាន់ជីអូនបានអត់មើលបាទញុំមួយបងញុំមួយទៅជូតជូតដែរជូតជូតធ្វើមិនជូតចាញ់ចាឥឡូវសម្រេចចិត្តថាអឺនាំគ្នាអត់ខោនដល់ទេឲ្យឆ្នាំគាត់ឆ្លងខ្លួនឯងទៅយើងចូលគេងឯងកន្លងមកទៀតខោនឹងដល់ហ្មងអញ្ចឹងអូខេ Happy New Year ទៅអ្នកអរគ្នាហើយ Happy New Year 3 2 3 2ណាណាក៏ជួយគេឃើញគេជួយយើង Reality of countdown ចង់ដាច់ទៀតពេលម៉ាក់ខុសផ្លូវហើយនេះនេះអឺដៃលេងល្បែងថើបយកហេងឯងកូនឡាវផឹកមកតិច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 ខិតកមើលគេរីការេកាពីអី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 យកទៅខ្ញុំទៅតែមិនមកទៅទៅអូយអូសាច់ម៉ែអូយឲ្យចន់ក៏ឥឡូវដាស់គ្នាមក countdown អូនេះ countdown អូខេ countdown ប៉ាប៉ាចង់និយាយថាចេះ countdown អីហើយ add story ស្អីហើយបើម្នាក់ម្នាក់ហុំហុំឡើងលេខស្គមមកហើយលោកលាក់កូនគឺថាលោកលាក់នេះហើយមើលមួយធៀមភួយចង់និយាយថាចេះ countdown អីហើយ add story ស្អីហើយបើម្នាក់ម្នាក់ហុំឡើងលេខស្គមមកហើយលោកលាក់កូនគឺថាលោកលាក់នេះហើយមើលមួយធៀមភួយ